បាទសូមជម្រាបសួរនិងសួស្តីបងប្អូនអរគុណពីចម្ងាយពិសេសបងប្អូនថ្នាក់ទី11ណាថ្ងៃនេះមកជុលគ្រូជាថ្មីទៀតហើយលោកគ្រូឈ្មោះញ៉ាមសុជាតិជាគ្រូបង្រៀនមុខវិជ្ជាប្រវត្តិវិទ្យាមកពីវិទ្យាល័យប្រសិទ្ធសវ័តក្នុងកម្មវិធីសាលារៀនចំនួនថ្មីថ្ងៃនេះលោកគ្រូនឹងលើកឡើងនៅបញ្ញត្តិមួយទៀតហើយនៅក្នុងចំពោះទី1មានប្រវត្តិសាស្ត្រពិភពលោកមេរៀនទី10សហភាពសូវៀតពីឆ្នាំ1919ដល់ឆ្នាំ1939ណាចំណុចនេះជាវីដេអូបញ្ចប់ហើយទៅលើវីដេអូមេរៀនសហភាពសូវៀតចន្លោះឆ្នាំ1939ណាបងប្អូនគ្នាអញ្ចឹងសូមត្រៀមផងតកតជាមួយនឹងមេរៀនមួយហ្នឹងឥឡូវយើងទៅមើលខ្លឹមសាររបស់យើងវិញតើខ្លឹមសារសំខាន់នៃវីដេអូបញ្ចប់ហ្នឹងយើងនឹងនិយាយអំពីអ្វីនេះគឺជាបញ្ញត្តិសំខាន់របស់យើងណាអញ្ចឹងបញ្ញត្តិសំខាន់របស់យើងក្នុងមេរៀនបញ្ចប់សហភាពសូវៀតហ្នឹងឯងគឺនិយាយអំពីសហមោហកម្មកសិកម្មនឹងស្ថានភាពសង្គមនៅឆ្នាំ1939ណាបងប្អូនគ្នាអញ្ចឹងតកតជាមួយនឹងសមូហកម្មកសិកម្មនោះជាអ្វីស្ថានភាពសង្គមនឹងបែបណាយើងនឹងចាំទៅមើលបកស្រាយលម្អិតទាំងអស់គ្នានៅពេលដែលយើងទៅដល់ខ្លឹមសារបញ្ញត្តិនីមួយៗដើម្បីទាំងអស់គ្នាបានចេះដឹងកាន់តែជ្រៅជ្រះទៅលើខ្លឹមសារវីដេអូមេរៀនសហភាពសូវៀតមួយនេះជាបន្តលោកគ្រូចាំឲ្យគ្នាយើងរំលឹកមេរៀនឡើងវិញបន្តិចតកតជាមួយនឹងមេរៀនរបស់យើងដែលនិយាយអំពីសហភាពសូវៀតទាំងដែរទេប៉ុន្តែក្នុងវីដេអូភាគទី2តើតើលោកគ្រូសួរពីអីទាំងអស់គ្នាទៅមើលសំណួរលោកគ្រូបន្តិចណាទាំងអស់គ្នាបាទនេះជាសំណួររបស់គ្រូតើរូបភាពខាងក្រោមនេះចង់បង្ហាញអំពីអ្វីទាំងអស់គ្នាសាកឆ្លើយតិចមើលថាតើរូបភាពខាងក្រោមនេះជារូបភាពរបស់អ្នកណាហើយចង់បង្ហាញពីអីបាទទាំងអស់នេះគឺជារូបភាពបង្ហាញអំពីគោលនយោបាយសេដ្ឋកិច្ចថ្មីណាអញ្ចឹងជាគោលនយោបាយសេដ្ឋកិច្ចថ្មីរបស់អ្នកណាគឺរបស់លោក Vladimir Leninអញ្ចឹងលោក Vladimir Lenin បន្ទាប់ពីបានធ្វើការកំទេចកងទ័ពទង់សហើយនៅឆ្នាំ1921ហើយគឺលោកបានបង្កើតនូវគោលនយោបាយមួយគេហៅគោលនយោបាយសេដ្ឋកិច្ចថ្មីនឹងឯងដែលបានពង្រឹងលើការបង្កើតនូវសមូហកម្មសហកម្មបង្កើនសេដ្ឋកិច្ចឡើងដើម្បីឲ្យវាដើរស្របតាមគោលនយោបាយរបស់បដិវត្តន៍ក្នុងខែតុលានឹងណាអញ្ចឹងហើយបានជាលោកបានបង្កើតឡើងនៅឆ្នាំ1921អញ្ចឹងគោលនយោបាយសេដ្ឋកិច្ចថ្មីរបស់លោក Vladimir Lenin បានបង្កើតឡើងឆ្នាំ1921ដោយអនុវត្តនយោបាយបែបសេដ្ឋកិច្ចបែបផែនការប៉ុន្តែមានការលាយឡំខ្លះជាមួយនឹងសេដ្ឋកិច្ចបែបមូលធននិយមណាអញ្ចឹងយើងចាំទៅឆ្លើយសំណួរនឹងឲ្យលំអិតទៅបើថាចង់ឆ្លើយសំណួរមួយហ្នឹងប៉ុន្តែឲ្យយើងទៅដល់ខ្លឹមសាររបស់យើងវិញថាតើខ្លឹមសាររបស់យើងថ្ងៃហ្នឹងយើងសិក្សាពីអីខ្លះដើម្បីដល់ទៅលើបញ្ញត្តិរបស់យើងពីខាងលើមុនហ្នឹងថាតើបញ្ញត្តិហ្នឹងគឺអាចនិយាយពីអ្វីខ្លះនេះគឺជាបញ្ញត្តិបន្ថែមដែលយើងត្រូវបកស្រាយបន្ថែមទៅលើដើម្បីឲ្យឆ្លើយតបទៅនឹងបញ្ញត្តិរបស់យើងនៅខាងលើណាអញ្ចឹងយើងមាន3សំខាន់ទី1គឺការធ្វើសមូហកម្មកសិកម្មទី2គឺស្ថានភាពវប្បធម៌សង្គមធម៌របស់សូវៀតឆ្នាំ1939និងចុងក្រោយសំណួរពង្រឹងពុទ្ធិអញ្ចឹងបន្ទាប់ពីយើងបកស្រាយហើយស្ដាប់ការបញ្ជាក់របស់លោកគ្រូហើយបងប្អូនទាំងអស់គ្នានឹងអាចបកស្រាយបានលក្ខណៈសំខាន់3ទី1គឺសមូហកម្មកសិកម្មរបស់សូវៀតនឹងឯងតើកើតឡើងនៅពេលណាឯនៅពេលណាតើស្ថានភាពសង្គមរបស់សូវៀតនៅពេលណាទៅពេលនោះយ៉ាងម៉េចដែរវប្បធម៌យ៉ាងម៉េចដែរយើងអាចបកស្រាយបានណាដល់ពេលចុងក្រោយយើងនឹងអាចឆ្លើយសំណួរពង្រឹងពុទ្ធិបានថែមទៀតអញ្ចឹងនេះគឺជាវីដេអូបញ្ចប់ទៅលើមេរៀនទី10ហើយគឺសហភាពសូវៀតឆ្លងពីឆ្នាំ1919ដល់ឆ្នាំ1939អញ្ចឹងសូមត្រៀមបិទជើងសភៅមកហើយបើកសភៅពុំទាំងអស់គ្នាមកសភៅពុំរបស់យើងបើកទៅទី68ណាអញ្ចឹងបើកសភៅប្រវត្តិជាតិទី11មកហើយយើងបើកសភៅទៅទី68នឹងឃើញកន្លែងដែលយើងត្រូវនិយាយហ្នឹងហើយតោះឥឡូវយើងទៅមើលតែម្ដងតទៅជាមួយនឹងបញ្ញត្តិទី1ការធ្វើសមូហកម្មស្រែចម្ការតើតើស្អីទៅហៅថាសមូហកម្មស្រែចម្ការយើងចាំទៅមើលការបកស្រាយទាំងអស់គ្នាឥឡូវយើងទៅមើលរូបភាពទីសិននេះណារូបភាពនេះចង់បង្ហាញអំពីការធ្វើការងារកសិកម្មអញ្ចឹងណាអញ្ចឹងលោកគ្រូបាននិយាយអញ្ចឹងបន្ទាប់ពីបដិវត្តន៍ខែតុលាមកគឺប្រទេសសូវៀតបានផ្លាស់ប្ដូរពី
សេដ្ឋកិច្ចបែបទីផ្សារសេរីទៅជាសេដ្ឋកិច្ចបែបផែនការហើយអញ្ចឹងហើយបានជាបង្កើតនៅរបបនយោបាយមួយគេថារបបនយោបាយសមូហភាពអញ្ចឹងរបបនយោបាយសមូហភាពនឹងឯងគឺជាការធ្វើនយោបាយបែបការប្រមូលនៅរបស់របរទ្រព្យសម្បត្តិអីហ្នឹងមកដាក់ជារបស់រួមហើយអញ្ចឹងហើយបានទៅធ្វើឲ្យមានការធ្វើនៅសមូហកម្មស្រែចម្ការដែលជាការបង្កើតនៅសហករណ៍បង្កើតនៅសមូហភាពស្រែចម្ការដើម្បីធ្វើការងាររួមធ្វើការងារស្រែចម្ការរួមគ្នាហ្នឹងណាអញ្ចឹងយើងទៅមើលតែម្ដងតើតាអ្វីទៅហៅថាកសិសមូហកម្មស្រែចម្ការយើងចាំទៅមើលបងប្អូននេះនេះណាអញ្ចឹងការធ្វើសមូហកម្មស្រែចម្ការមានន័យថាម៉េចនេះមានន័យថាស្រែចម្ការទាំងឡាយត្រូវប្រមូលផ្ដុំគ្នាណាប្រមូលផ្ដុំជាកុលខុសតែតកុលខុសកុលខុសជានឹងជាភាសារុស្ស៊ីប៉ុន្តែបើយើងនិយាយអំពីភាសាខ្មែរយើងគេហៅថាសមូហកម្មឬគេហៅថាសហករណ៍សហករណ៍ហ្នឹងណាអញ្ចឹងគឺជាសមូហកម្មស្រែចម្ការហ្នឹងឯងសំដៅលើការប្រមូលផ្ដុំស្រែចម្ការហ្នឹងឯងទៅជាកុលខុសទៅជាប្រព័ន្ធកសិកម្មមួយដែលជាប្រព័ន្ធកសិកម្មមួយរបស់សហភាពសូវៀតណាដែលដីទាំងអស់និងមជ្ឈបាយទាំងអស់ត្រូវបានដាក់បញ្ចូលគ្នាដូចគូបាននិយាយមិនអញ្ចឹងគឺជាការប្រមូលមកធ្វើជារបស់រួមអញ្ចឹងជាកម្មសិទ្ធិរួមគេថារបបសមូហភាពអញ្ចឹងសមូហកម្មស្រែចម្ការនឹងឯងត្រូវបានអនុវត្តនៅក្នុងផែនការគោលនយោបាយសេដ្ឋកិច្ចថ្មីរបស់ប្រទេសសូវៀតរុស្ស៊ីក្នុងដំណាក់កាលដែលលោកលេនីនបានអនុវត្តនៅឆ្នាំ1921ណាអញ្ចឹងគេហៅថាជាភាសារុស្ស៊ីគេហៅថាកុលខុសណាមួយទៀតនេះឃើញទេរដ្ឋាភិបាលរបស់យើងបានចែកដីជូនកសិករចែកជូនកសិករនៅអីគេនៅឧបករណ៍កសិកម្មការឲ្យដោះផ្ដល់ទុនឲ្យខ្ចីត្រង់ពេលជាមួយនឹងឯងរដ្ឋបានបង្កើតសហចាំការនៅលើផ្ទៃដីដែលគេបោះបង់ចោលណាដើម្បីឲ្យពួកគេធ្វើអាជីវកម្មនៅបង្កើតជាសហករណ៍ឡើងហៅថាអីគេហៅថាសើខុសនេះឃើញទេអញ្ចឹងដំបូងឡើយគេហៅថាសមូហកម្មសហចាំការគឺការប្រមូលផ្ដុំសហចាំការប្រមូលផ្ដុំគ្នាជាកន្លែងមួយរបស់រដ្ឋណាជាកន្លែងផលិតជាកន្លែងផលិតណាជាកន្លែងផលិតមួយជាដីរបស់រដ្ឋហើយរដ្ឋបានបញ្ចាយគេរដ្ឋបានចែកជូននៅឧបករណ៍កសិកម្មទៅឲ្យពួកគេនឹងហើយបានធ្វើឲ្យពួកគេនឹងបង្កើតជាសហករណ៍ឡើងដែលប្រមូលផ្ដុំគ្នាប្រមូលផ្ដុំមនុស្សមកក្នុងសហភាពនឹងក្នុងសហករណ៍នឹងណាដើម្បីធ្វើការងារសាធារណការនឹងហៅថាសើខុសអញ្ចឹងសើខុសក៏ជាភាសារុស្ស៊ីដែរណាអញ្ចឹងជាលទ្ធផលវិញសន្ទុះបានកាន់លឿនយ៉ាងហោចណាស់នៅពេលនោះគឺកសិកម្មរបស់ប្រទេសសូវៀតគឺមានការកែប្រែយ៉ាងខ្លាំងនៅពេលដែលដឹកនាំសង្គមបែបនឹងដែលជាគោលនយោបាយអាយរបស់លោកលេនីនបន្តមកដល់លោកស្តាលីននឹងឯងចឹងហើយបានជាកសិកម្មរបស់ប្រទេសសូវៀតនៅពេលនោះគឺមានការជឿនលឿនខ្លាំងផ្លាយជាប្រទេសដែលកាលថាជាប្រទេសកសិឧស្សាហកម្មនៅក្នុងសម័យហ្នឹងណាចឹងយើងទៅមើលបន្តទៀតតទៅជាមួយនយោបាយក្នុងប្រទេសនេះណាអញ្ចឹងតទៅជាមួយនឹងនយោបាយក្នុងអនុវត្តនយោបាយរបស់វាគឺតទៅជាមួយនឹងខ្សែកសិកម្មណាតទៅនយោបាយកសិកម្មរបស់គេហ្នឹងឯងគឺធ្វើយ៉ាងណាឲ្យមានការជឿនលឿនយ៉ាងសម្បើមចឹងហើយបានជាលោកស្តាលីនហ្នឹងឯងបានអនុវត្តនយោបាយផែនការរបស់គាត់ណាមានផែនការ5ឆ្នាំលើកទី1លើកទី2ទី3ហ្នឹងឯងដែលបានអនុវត្តហ្នឹងឯងចឹងហើយបានជាយើងមើលនេះនៅក្នុងឆ្នាំ1933នេះចឹងនៅក្នុងការអនុវត្តផែនការ5ឆ្នាំលើកទី1របស់គាត់ការងារកសិកម្មរបស់លោកនឹងទទួលបានជោគជ័យយ៉ាងខ្លាំងចឹងហើយយើងមើលតទៅជាមួយនឹងផែនការ5ឆ្នាំនឹងឯងមានផលប៉ះពាល់ទាំងខ្លាំងផលមានថាផលប៉ះពាល់យ៉ាងល្អទៅលើវិស័យឧស្សាហកម្មក៏មានវិស័យពាណិជ្ជកម្មក៏មានទៅលើផលទុនជាតិក៏មានចឹងហើយបានធ្វើឲ្យវិស័យឧស្សាហកម្មរបស់ប្រទេសសូវៀតនៅពេលនោះគឺបានកើនឡើងរហូតដល់ប្រមាណ238%ណានេះជាផលឧស្សាហកម្មទេចំណាយផលប្រតិកម្មវិញកើនរហូតដល់178%ចំណាយផលទុនជាតិរបស់វិញក៏បានកើនឡើងដល់ប្រមាណ245,500 ដុល្លារនឹងឯងទៅជា105,000 ដុល្លារទៀតណាជារូបិយប័ណ្ណរបស់ប្រទេសរុស្ស៊ីនៅពេលនោះហើយបើយើងនិយាយពីក្នុងរយៈកាល10ឆ្នាំវិញណាតាំងពីឆ្នាំ1928ដល់ឆ្នាំ1939នឹងឯងផលិតផលរបស់រុស្ស៊ីនឹងឯងគឺកើនឡើងខ្លាំងពិសេសស្អាតសលៃនេះស្អាតសលៃស្ករប្រេងហ្នឹងគឺបានកើនទ្វេដងឯណាគឺគុណជា4ណាអញ្ចឹងគុណជា4ឯណោះដែលធ្វើឲ្យ
កសិកម្មរបស់គេមានការជឿនលឿននិងអាចបំពេញតម្រូវការក្នុងស្រុកបានយ៉ាងល្អប្រសើរអញ្ចឹងមុននឹងលោកបានបង្ហាញបងប្អូនទាំងអស់គ្នាហើយរាល់ហើយតតជាមួយនឹងអ្វីតតជាមួយនឹងសមោហកម្មស្រែចម្ការអញ្ចឹងការធ្វើសមោហកម្មស្រែចម្ការនឹងឯងគេហៅថា glucose ដល់ពេលដែលប្រមូលបានហើយគេហៅថាជា sugar អញ្ចឹងជាភាសារបស់រុស្ស៊ីណាឥឡូវយើងមកមើលស្ថានភាពវប្បធម៌របស់ប្រទេសរុស្ស៊ីវិញឬក៏សូវៀតវិញម្ដងតើស្ថានភាពវប្បធម៌របស់សូវៀតដល់ពេលនោះមិនដាច់មិនដាច់យើងមកមើលទាំងអស់គ្នាបាទនេះអញ្ចឹងលោកគ្រូចង់បង្ហាញផែនទីបន្តិចនេះផែនទីដែលនិយាយអំពីស្ថានភាពសូវៀតនៅពេលនោះណាអញ្ចឹងស្ថានភាពសូវៀតនៅពេលនោះគឺជាប្រទេសដែលមានពណ៌អីគេមានពណ៌ទាំងអស់ហ្នឹងមានពណ៌ទាំងពីពណ៌អីគេពណ៌ខៀវពណ៌បៃតងពណ៌ក្រហមពណ៌ផ្កាឈូកអីហ្នឹងជាពណ៌របស់សមាជិកនៃសហភាពរបស់សហភាពសូវៀតហើយអញ្ចឹងយើងមើលនៅពេលនោះគឺសហភាពសូវៀតគឺជាប្រទេសមួយដែលមានរដ្ឋចំនួន15អញ្ចឹងយើងមើលទាំងអស់គ្នាមើលថាតើមានអីខ្លះនេះគឺមានតកតជាមួយនឹងប្រទេសមួយចំនួនដែលជាប្រទេសសមាជិករបស់សហភាពសូវៀតហ្នឹងឯងអញ្ចឹងមានតាំងពីតាគីស្ថានណាកាសាក់ស្ថានមានទុគីស្ថានមានប្រទេសទាំងអស់ហ្នឹងឯងជាប្រទេសនៅក្នុងសហភាពសាធារណរដ្ឋសង្គមនិយមសូវៀតអញ្ចឹងយើងចាំទៅមើលទាំងអស់គ្នាតើនៅពេលនោះហេតុអីបានជាសហភាពសូវៀតហ្នឹងឯងមានបញ្ហាវប្បធម៌អីយ៉ាងណាឬយ៉ាងណាយើងចាំមើលទាំងអស់គ្នាតើជាមួយនឹងស្ថានភាពវប្បធម៌របស់គ្នាបាទនេះជារូបភាពមួយបង្ហាញអំពីវប្បធម៌របស់សហភាពសូវៀតណាអញ្ចឹងយើងមើលឃើញណាប្រទេសសូវៀតជាប្រទេសមួយដែលមានរដ្ឋទាំងអស់សមាជិកចំនួន15រដ្ឋឯណោះអញ្ចឹងហើយគឺមានវប្បធម៌ផ្សេងផ្សេងគ្នាទាំងអស់មានតាំងពីវប្បធម៌ស្ដៀងនឹងចិនវប្បធម៌ស្ដៀងនឹងមុងពួកម៉ុងហ្គោលីអញ្ចឹងមានវប្បធម៌ចម្រុះដោយជាតិសាសន៍ព្រោះសាសន៍តែមានជាតិសាសន៍ផ្សេងផ្សេងគ្នាដែលរស់នៅក្នុងសហភាពតែមួយអញ្ចឹងយើងចាំទៅមើលមើលតើតាសហភាពសូវៀតមានស្ថានភាពវប្បធម៌បែបណាយើងចាំទៅមើលទាំងអស់គ្នាមើលទៅលើការបកស្រាយនេះណាអញ្ចឹងដោយយោងទៅលើកេះថាភាពជាសហភាពតែមួយណាយើងដឹងហើយសហភាពសូវៀតជាសហភាពដ៏ធំមួយដែលមានរដ្ឋតែមួយប៉ុន្តែមានរដ្ឋទាំងអស់15រដ្ឋជាសមាជិកអញ្ចឹងដែលជារដ្ឋធំជាងគេនៅទ្វីបអឺរ៉ុបណាពិសេសគឺនៅក្រៅសង្គ្រាមលោកលើកទី1ណានៅក្រៅសង្គ្រាមលោកទី1នឹងឯងរដ្ឋហ្នឹងមានធំធេងមែនតើដែលទៅមកដល់បច្ចុប្បន្ននឹងឯងគឺបាត់ឈ្មោះហើយប៉ុន្តែជារដ្ឋដ៏ធំជាងគេនៅក្នុងអំឡុងចន្លោះឆ្នាំ1919រហូតដល់ឆ្នាំ1991ណាអញ្ចឹងបញ្ចប់ពីសង្គ្រាមបច្ចៈទៅមានការបែកខ្ញែកគ្នាជាប្រទេសដែលមានឯករាជ្យនេះខ្លួនតែនៅបង្កើតតែមានសហព័ន្ធដដែលអញ្ចឹងនៅមានសហព័ន្ធមួយចំនួននៅតែចូលរួមជាមួយនឹងសហព័ន្ធរុស្ស៊ីរបស់ថ្ងៃនឹងអញ្ចឹងណាអញ្ចឹងបើទោះបីជាអីគេបើទោះបីជាមានវប្បធម៌ផ្សេងគ្នាគ្នាក៏ដោយគាត់ណាអញ្ចឹងមានរដ្ឋអន15អញ្ចឹងវប្បធម៌ផ្សេងផ្សេងគ្នាណាប៉ុន្តែមូលដ្ឋាននៃវប្បធម៌របស់គេនឹងឯងគឺគេផ្ដោតទៅលើភាពប្រកបនិយមនិងប្រឡោមនិយមអញ្ចឹងស្អីទៅប្រកបនិយមស្អីទៅប្រឡោមនិយមគឺប្រកាសនិយមទៅលើអីទៅលើរបបសង្គមនិយមនឹងឯងអញ្ចឹងច្បាស់ណាស់រដ្ឋទាំង15នឹងឯងទទួលយកនៅរបបអីគេសង្គមនិយមដោយរុស្ស៊ីអញ្ចឹងណាហើយមួយទៀតគឺប្រឡងនិយមជួយធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទាំងឯងយកចិត្តទុកដាក់និងយល់ថាសកម្មភាពរបស់ខ្លួនឯងគឺជាសកម្មភាពដើម្បីជួយរួមនៅក្នុងការការពារជាតិនិងចូលរួមអភិវឌ្ឍប្រទេសជាតិអញ្ចឹងជានយោបាយប្រឡងនិយមរបស់សហភាពសូវៀតនៅពេលនោះនៅក្រោមការដឹកនាំរបស់លោកលេនីនដូចជាស្តាលីនដែរហើយបន្តមកទៀតអ្នកឃើញទេអញ្ចឹងគោលដៅអប់រំអញ្ចឹងទោះបីវប្បធម៌ខុសគ្នាក៏ដោយក៏មានការសម្ដៅលើការអប់រំដែរអញ្ចឹងវប្បធម៌សម្ដៅលើការអប់រំមិនអញ្ចឹងណាអញ្ចឹងការអប់រំនឹងឯងគឺធ្វើយ៉ាងណាឲ្យមនុស្សនឹងឯងមានសុទ្ធតនិយមណាអញ្ចឹងឲ្យវាគិតត្រូវឲ្យមនុស្សនឹងព្យាយាមគិតត្រូវសម្រាប់មនុស្សលោកណាកុំព្យាយាមគិតបែបអវិជ្ជមានអញ្ចឹងគិតបែបវិជ្ជមានសម្រាប់មនុស្សសកលលោកហើយដល់ពេលអញ្ចឹងហើយបានធ្វើឲ្យមានការអប់រំសាសនាផងដែរអញ្ចឹងការអប់រំសាសនាក៏ជាផ្នែកមួយដែលធ្វើឲ្យការអរំផ្លូវចិត្តនឹងមានឃ្លៀវខ្លាឡើងដែរហើយស្រឡាញ់វប្បធម៌មនុស្សធម៌ហ្នឹងគឺជា
គំនិតដែលបង្កើតឡើងដោយមានដំណំបដិវត្តន៍នឹងឯងដើម្បីអីដើម្បីការពារនៅបដិវត្តន៍របស់ខ្លួនឯងនិងធ្វើយ៉ាងណាដើម្បីឲ្យមានការរស់នៅយ៉ាងសុខសាន្តជាមួយគ្នានៅក្នុងសហភាពតែមួយណាជាគោលនយោបាយបពធរបស់សហភាពសូវៀតបងប្អូនឃើញហើយណាអញ្ចឹងយើងចាំទៅមើលបន្តទៀតតទៅជាមួយនឹងវិស័យសង្គមម្ដងតើតើវិស័យសង្គមរបស់សហភាពសូវៀតនឹងឯងមានលក្ខណៈបែបណាយើងទៅមើលរូបភាពមួយភ្ជាប់បងប្អូននេះជារូបភាពរបស់លោកណារបស់លោកស្តាលីននេះឃើញទេស្តាលីនអញ្ចឹងសកម្មភាពរបស់លោកស្តាលីនគឺជាសកម្មភាពមួយដែលបានឆ្លុះបញ្ចាំងអំពីវិស័យសង្គមហើយណាអញ្ចឹងសង្គមរបស់ស្តាលីនគឺជាសង្គមដែលស្អាតស្អំអញ្ចឹងយើងចាំទៅមើលតើតើវិស័យសង្គមក្នុងសម័យមួយហ្នឹងរបស់លោកលេនីនរបស់ស្តាលីនក៏ដូចជារបស់លោកហ្គោបាឆែលហ្នឹងគឺតើតើមានរបៀបដឹកនាំបែបណាយើងទៅមើលបងប្អូននេះគឺជាការបកស្រាយណាបងប្អូនអញ្ចឹងសហភាពសូវៀតគឺជាប្រទេសកុម្មុយនីសមិនអត់អញ្ចឹងជាប្រទេសសង្គមនិយមអញ្ចឹងហើយបានជាប្រទេសមួយហ្នឹងបានលុបបំបាត់ចោលនៅអីលុបបំបាត់ចោលនៅវណ្ណៈទាំងអស់អញ្ចឹងគឺជាវណ្ណៈសង្គមគឺមានភាពស្មើស្មើគ្នាប៉ុន្តែភាគច្រើនគណៈបកបូស្វីតរបស់លោកស្តាលីនក៏ដូចជាលោកលេនីននឹងឯងលើកសម្ពស់តែគេលើកកម្ពស់វណ្ណៈពលករនិងកម្មករនឹងឯងអញ្ចឹងពិសេសគឺខាងពលករជំនាញគឺពលករខាងបញ្ញានិងពលករខាងហត្ថកម្មអញ្ចឹងជាពលករអីជាពលករដែលប្រើប្រាស់កម្លាំងនិងប្រើប្រាស់ខាងគូក្បាលអញ្ចឹងហើយបានជាពួកគេនឹងឯងបានបង្កើតឲ្យមានអីគេបង្កើតឲ្យមានការផ្ដល់នៅវិជ្ជាជីវៈសម្រាប់ពួកគេដើម្បីឲ្យពួកគេនឹងឯងមានការងារធ្វើគ្រប់រូបនេះឃើញអត់អញ្ចឹងហើយបានជារដ្ឋនឹងឯងបានធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋអស់របស់សូវៀតទាំងអស់មានការងារធ្វើណាពលរដ្ឋគ្រប់រូបត្រូវទទួលបានការធានាពីរដ្ឋចំពោះភាពសេរីភាពនិងជំងឺអញ្ចឹងទទួលបាននៅការការពារអត់ខាងតែពីការព្យាបាលជំងឺក៏ដូចជាការព្យាបាលសេរីភាពជាដើមណាហើយដល់ពេលទី3គឺនិយាយពីការសិក្សាអញ្ចឹងរដ្ឋប្រដ្ឋរបស់សូវៀតទាំងអស់ទទួលបាននឹងការសិក្សាស្មើស្មើគ្នាអញ្ចឹងយើងមើលដល់ឆ្នាំ1917ណាចុង1917ហ្នឹងឯងពលរដ្ឋរបស់សូវៀតហ្នឹងឯងមានប្រមាណជា130លាននាក់ជាអនក្ខរជនណាឃើញទេអញ្ចឹងមុនបដិវត្តន៍ទេណាមុនបដិវត្តន៍គឺមានអនក្ខរជនរហូតដល់130លាននាក់ប៉ុន្តែមកដល់ត្រឹមឆ្នាំ1937អនក្ខរភាពរបស់សូវៀតត្រូវបានលុបបំបាត់ចោលស្ទើរតែទាំងស្រុងហើយស្អីទៅអនក្ខរភាពគឺភាពបញ្ចេះអសរហ្នឹងឯងអញ្ចឹងភាពបញ្ចេះអសរត្រូវបានគេហៅការកាត់បន្ថយយ៉ាងខ្លាំងនៅក្នុងឆ្នាំ1937នៅក្នុងគោលនយោបាយអនុវត្តប្រទេសរបស់លោកស្តាលីនហ្នឹងឯងអញ្ចឹងយើងទៅមើលសហភាពសូវៀតនៅក្នុងឆ្នាំ1939តើតើសហភាពសូវៀតហ្នឹងឯងទទួលបានអ្វីខ្លះឬក៏មានភាពរីកចម្រើនយ៉ាងណាខ្លះយើងទៅមើលបងប្អូនដើម្បីជាការបង្ហាញលោកគូបានដាក់រូបភាពមួយនិយាយអំពីលោកស្តាលីនក៏ដូចជាលោកហ៊ីតលែរគេស្គាល់ណានេះគឺហ៊ីតលែរនេះគឺជាលោកស្តាលីនអញ្ចឹងជាមានដំណងពីប្រទេសផ្សេងគ្នាក្នុងឆ្នាំ1939អញ្ចឹងលោកហ៊ីតលែរបានឡើងកាន់តែឆ្នាំ1933សម្ដេចលោកស្តាលីនបានឡើងកាន់តែតាំងពីឆ្នាំ1924មកម្លេះអញ្ចឹងយើងទៅមើលថាតើប្រទេសពីរហ្នឹងមានអីទំនាក់ទំនងគ្នាយើងទៅមើលបងប្អូនតែម្ដងបាទនេះអញ្ចឹងនៅពេលដែលមានគេថានៅបដិវត្តខែតុលានឹងឯងបានធ្វើឲ្យមានការផ្លាស់ប្ដូរច្រើនមែនទែនទៅលើវាហាមុខមាត់សង្គមរបស់ប្រទេសសូវៀតនៅពេលនោះអញ្ចឹងមានតាំងពីការប្រែប្រួលនយោបាយនយោបាយប្រែប្រួលយ៉ាងម៉េចនយោបាយប្រែប្រួលតាំងពីផ្លាស់ប្ដូររបបប្រជានិយមទៅជារបបអីគេរបបសាធារណរដ្ឋបន្តមកជារបបសង្គមនិយមហើយផ្លាស់ប្ដូរសេដ្ឋកិច្ចបែបណាពីសេដ្ឋកិច្ចបែបទីផ្សារសេរីមកទីបែបហានការហើយសង្គមឲ្យមានសង្គមដែលមានលក្ខណៈតែមួយជាសង្គមដែលបង្កើតដោយសមូហភាពនឹងឯងហើយមួយទៀតគឺអីគេបំរែបំរួលខាងបដិវត្តន៍អញ្ចឹងការបំរែបំរួលខាងបដិវត្តន៍បានធ្វើឲ្យមិនធ្វើឲ្យសូវៀតនឹងឯងក្លាយជាប្រទេសមហាអំណាចមួយហើយយ៉ាងធំហើយពិសេសគឺមហាអំណាចខាងឯគេខាងឧស្សាហកម្មនិងខាងកម្មនិគមសំទុកខាងមនោគមវិជ្ជាណាអញ្ចឹងខាងមនោគមវិជ្ជាហ្នឹងឯងជាផ្នែកមួយដែលធ្វើឲ្យមានការប្រកួតប្រជែងគ្នាខ្លាំងរហូតដល់ក្លាយជាស្អីគេក្លាយជាសង្គ្រាមត្រជាក់ទៀតមែនទេអញ្ចឹងនេះគឺជាការបង្ហាញអំពី
ភាពឡើងជាលំដាប់របស់ប្រទេសសូវៀតនៅពេលដែលក្រោមការដឹកនាំរបស់លោកស្តាលីនបានធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសឧស្សាហកម្មនិងក្លាយជាប្រទេសដែលខាងមនុស្សកុម្មុយនីសកុម្មុយនីសណាកត្តាទាំងអស់នោះហើយធ្វើឲ្យគេធ្វើឲ្យសហភាពសូវៀតជាយាមស្វែងរកជំនួយណាជាយាមស្វែងរកនូវសម្ព័ន្ធភាពការពារសមត្ថភាពបដិវត្តន៍នឹងឯងអញ្ចឹងសមត្ថភាពបដិវត្តន៍ល្អមែនទេល្អប្រសើរមែនទែនអញ្ចឹងហើយបានជាសហភាពសូវៀតនោះពេលនោះគឺណាគេគឺស្តាលីននឹងឯងបានព្យាយាមទៅចងសម្ព័ន្ធភាពជាមួយនឹងបារាំងជាមួយនឹងអង់គ្លេសជាមួយបណ្ដាប្រទេសមួយចំនួនទៀតតែប៉ុន្តែมันមានការឯកភាពណាមួយទេអញ្ចឹងហើយបានធ្វើឲ្យលោកស្តាលីននឹងឯងបានចងមិត្តភាពជាមួយនឹងណាគេជាមួយនឹងអាឡឺម៉ង់ឃើញណាបានទៅយកសិទ្ធិសញ្ញាដែលបានចុះលិខិតជាមួយគ្នាក្នុងឆ្នាំ1917នឹងឯងមកចុះលិខិតជាមួយគ្នាគឺមិនសិទ្ធិសញ្ញាមិនស្រៀនពីគ្នាណាអញ្ចឹងសិទ្ធិសញ្ញាមិនស្រៀនពីគ្នាបានកើតឡើងនៅមុនសង្គ្រាមលោកដីទី2តារយៈពេលខ្លីប៉ុណ្ណោះគឺមួយអាទិត្យទេណាគឺបានចុះលិខិតថ្ងៃ23ខែសីហាឆ្នាំ1939ដោយអាឡឺម៉ង់ជាមួយនឹងសហភាពសូវៀតនៅពេលនោះស្តាលីននិងហ៊ីតលែរបានចុះស្នាក់ជាមួយគ្នាហើយក៏បានអនុញ្ញាតឲ្យមិនអើពើនឹងការឈ្លានពានរបស់ប្រទេសអាឡឺម៉ង់ទៅលើទឹកដីប៉ូឡូញទេអញ្ចឹងហើយបានជាសិទ្ធិសញ្ញាមួយនេះឈានទៅរកការផ្ទុះសង្គ្រាមលោកលើកទី2បាទណាអញ្ចឹងតទៅជាមួយនឹងស្ថានភាពសង្គមនៅពេលនោះគឺមានប៉ុណ្ណឹងទេយើងដូចជាបោះស្រាយអស់ហើយយើងមកដល់សំណួរពង្រឹងប្រតិកម្មម្ដងនេះណាអញ្ចឹងសំណួរទី1របស់យើងតើលោកស្តាលីនដឹកនាំសហភាពសូវៀតនៅឆ្នាំណាបងប្អូនមើលចម្លើយមើលចម្លើយកមានឆ្នាំ1924ចម្លើយខ1933ចម្លើយក1918ចម្លើយខគឺ1939អានេះសាកកត់មើលថាតើស្តាលីនកុំឲ្យច្រឡំលេនីនណាអញ្ចឹងស្តាលីនបានដឹកនាំសង្គមសូវៀតនៅឆ្នាំណាហើយបានបញ្ចប់ឆ្នាំណាយើងដឹងមើលតើអ្នកនេះសាកឆ្លើយមើលតើឥឡូវជាមួយចម្លើយត្រឹមត្រូវតែម្ដងតើមួយណាត្រូវគឺឆ្នាំ1924អញ្ចឹងលោកស្តាលីនត្រូវបានដឹកនាំបន្តពីលោកលេនីនក្នុងឆ្នាំ1924មកដល់រហូតដល់ឆ្នាំ1953ទើបលោកស្លាប់ឡាប់ណាយើងបន្តមកមើលសំណួរទី2តើលោកស្តាលីនបានចុះលិខិតមិនស្ទៀនពៀនជាមួយនឹងអ្នកណានៅឆ្នាំណានេះណាចម្លើយមាន4ដូចគ្នាចម្លើយកចម្លើយខចម្លើយកចម្លើយខមានដូចគ្នាអញ្ចឹងថាតើចម្លើយណាមួយត្រឹមត្រូវបងប្អូនសាកគិតមើលថាតើចម្លើយណាមួយដែលត្រឹមត្រូវមានខហ៊ីតលែរណាខលេនីនកមូសូលីនីខត្រុតស្គីថាតើមួយណាត្រឹមត្រូវតោះតបទៀងតតែម្ដងចម្លើយត្រឹមត្រូវគឺហ៊ីតលែរណាអញ្ចឹងនៅមុនសង្គ្រាមលោកលើកទី2តាមអតីតទេហ៊ីតលែរគឺបានចងសន្ធិសញ្ញាជាមួយនឹងស្តាលីនគឺថ្ងៃទី23ខែសីហាឆ្នាំ1939គឺជាសន្ធិសញ្ញាមិនស្ទៀងពីគ្នាដែលបើកឱកាសឲ្យប៉ូឡូញត្រូវបានវាប្រហារពីប្រទេសអាឡឺម៉ង់ណាអញ្ចឹងយើងមានប៉ុណ្ណឹងសម្រាប់សំណួររបស់យើងបងប្អូនបានស្ដាប់ការបញ្យល់របស់លោកគ្រូណាចំណុចសន្ធិមានចំណងតតតជាមួយនឹងមេរៀនសហភាពសូវៀតឆ្នាំ1939ហ្នឹងអាចខមមិនខាងក្រោមវីដេអូបានចុងក្រោយគូសូមអរគុណច្រើនសូមជម្រាបលា